ជម្រាបសួរសួស្តីបងប្អូនទាំងអស់គ្នាជួបជាមួយនៅខ្ញុំបាទនៅคลิปវីដេអូថ្មីមួយទៀតតើតទៅនឹងប្រវត្តិរឿងរ៉ាវវប្បធម៌ជំនឿខ្មែរតែនេះសូមលើកពីព្រះកណេសព្រះកណេសគឺជាទេវតាយ៉ាងសំខាន់និងជាទេវតាដែលមានវិជ្ជាប្រិយភាពបំផុតក្នុងមួយអង្គក្នុងសាសនាហិណ្ឌូទ្រង់ត្រូវបានគេស្គាល់យ៉ាងច្បាស់តាមរយៈអឺព្រះសិរសាឬក៏ក្បាលជាសត្វដំរីនិងពស់ធំព្រមទាំងជាទេវតាតំណាងឲ្យប្រាជ្ញាញាណភាពជោគជ័យនិងជាអ្នកជួយជំរះដល់ឧបសគ្គទាំងឡាយប្រវត្តិនិងកំណើតរបស់ព្រះកណេសហ្នឹងគឺការបង្កើតឡើងដោយនាងព្រះនាងប្រវតីដែលជាមហេសីរបស់ព្រះសិវៈដែលយកលបាយលឿងនិងកំទេចម្សៅដែលទ្រង់បានលាយសម្អាតកាយមកសូនធ្វើជារូបរាងកុមារមួយអង្គហើយបានប្រទានឲ្យមានជីវិតទៅជាព្រះរាជបុត្រហើយភារកិច្ចដំបូងរបស់នាងប្រវតីបានផ្ដាំផ្ញើកុមារនោះឲ្យឈរយាមទ្វារខណៈដែលទ្រង់កំពុងស្រង់ទឹកហើយមិនឲ្យនរណាចូលឡើយគឺប្រាប់អញ្ចឹងណាថាមិនឲ្យនរណាចូលទេពេលហ្នឹងព្រះឥសូរឬក៏ព្រះសិវៈហ្នឹងគឺបានយាងត្រឡប់មកវិញហើយកុមារហ្នឹងមិនស្គាល់ណាបងប្អូនមិនស្គាល់ថានឹងជាជាជាស្វាមីរបស់មេដាដែលត្រូវជាជាបិតារបស់ខ្លួនទេហើយក៏រារាំងមិនឲ្យព្រះសិវៈចូលដោយសេចក្តីខឹងសម្បារបស់ព្រះសិវៈហ្នឹងក៏ប្រើអាវុធប្រហារគឺកាត់ក្បាលបងប្អូនកាត់ក្បាលចេញពីខ្លួននៅពេលព្រះនាងប្រវតីយាងមកឃើញរៀបរាប់កប្បិការពិតហើយក៏មានសេចក្តីកើតទុកជាខ្លាំងចំពោះព្រះសិវៈដែលបានកាត់ក្បាលឬក៏សម្លាប់បុត្ររបស់ខ្លួនព្រះសិវៈពេលដែលដឹងរឿងអញ្ចឹងហើយក៏បានបញ្ជាឲ្យពួកបរិវារហ្នឹងឆ្ពោះទៅជាខាងជើងហើយទៅទិសខាងជើងហ្នឹងបើឃើញអឺក្បាលសត្វដំបងឲ្យទៅឃើញដំបងគេដែលពួកគេជួបដំបងគេហ្នឹងអឺឲ្យយកមកពេលហ្នឹងគឺឃើញសត្វដំរីអញ្ចឹងក៏បានយកព្រះសិវៈហ្នឹងក៏បានយកដំរីក្បាលដំរីមកភ្ជាប់នឹងកុមារហើយក៏បានប្រទានជីវិតណាប្រទានជីវិតហ្នឹងឲ្យមានរូបរាងអញ្ចឹងទៅអញ្ចឹងបានយើងឃើញថាព្រះកណេសអឺព្រះភកណេសហ្នឹងគឺមានរូបរាងដៃជើងអវយវៈជាមនុស្សប៉ុន្តែអឺមានក្បាលឬសិរសាហ្នឹងគឺអឺជាដំរីហើយយើងនឹងសិក្សាទៅទៀតណាសិក្សាចំពោះអត្ថន័យនៃនិមិត្តរូបរបស់ព្រះកណេសហ្នឹងតកតងនឹងអត្ថន័យទស្សនវិជ្ជាដែលលោកប្រៀបថាក្បាលដំរីតំណាងឲ្យប្រាជ្ញាស្មារតីការគិតពិចារណាធំទូលាយនិងការចងចាំបានល្អហ្នឹងក្បាលណាត្រចៀកធំតំណាងឲ្យការស្ដាប់ច្រើននិងការយល់ដឹងអំពីអ្នកដទៃពោះធំតំណាងឲ្យការយត់ធ្មត់និងសមត្ថភាពក្នុងការរំលាយឬស៊ូទ្រាំរាល់រឿងល្អនិងរឿងអាក្រក់ក្នុងលោកបាក់ភ្លុកម្ខាងអញ្ចឹងព្រះកណេះគេតែងតែបាក់ភ្លុកម្ខាងភ្លុកខាងស្ដាំតាមរឿងព្រេងទ្រង់បានកាច់ភ្លុកខ្លួនឯងមួយជំហានដើម្បីយកទៅសរសេរមហាកាព្យដែលរឿងមហាភារតៈបងប្អូនថតសិក្សារឿងមហាភារតៈដឹងតែបងប្អូនពីគ្រួសារតកូលទៅមួយដែលច្បាំងគ្នាដែលបញ្ជាក់ពីរឿងការស្មោះត្រង់ទាក់ទងនឹងការអឺចម្បាំងដ៏មហិមាហ្នឹងទាក់ទងនឹងមហាភារតៈហ្នឹង អញ្ចឹងលោកកាច់ភ្លុកហ្នឹងអានឹងតាមប្រវត្តិលោកកាច់ភ្លុកមកសរសេររឿងហ្នឹងដែលអីសីអឺវិស្យាហ្នឹងវិស្យាហ្នឹងដំណើរប្រាប់ដំណើររឿងប្រាប់ឬសូត្រប្រាប់ហ្នឹងអឺតំណាងបានន័យថាបាក់ភ្លុកមកខាងគឺតំណាងឲ្យការលះបង់នឹងហ្នឹងអត្តន័យក្នុងនឹងហ្នឹងហើយពេលអណៈយានជំនិះហើយយានជំនិះរបស់លោកគឺសត្វកណ្ដុរហ្នឹងព្រះកណេះដែលតំណាងឲ្យការគ្រប់គ្រងលើបំណងប្រាថ្នានិងចិត្តដែលអឺវៀងវៃណាចិត្តដែលវៀងវៃហ្នឹងហើយជំនឿនឹងការគោរពលោកនៅក្នុងជំនឿគឺនៅក្នុងសាសនាហិណ្ឌូគេតែងតែប្រពឬក៏ធ្វើកិច្ចការអ្វីមួយគេតែងតែបូជាណាឬក៏ថាប្រពកម្មវិធីផ្សេងៗដូចជាការបើកអាជីវកម្មការសង់ផ្ទះឬការរៀបអាពាហ៍ពិពាហ៍តែងតែសូត្រធម៌បួងសួងដល់ព្រះកណេះមុនគេបង្អស់ដើម្បីសុំពរជ័យឬជម្រះឧបសគ្គនឹងជំនឿណាដែលគេតែងតែសូត្រអូនមតស្សកណេស្យាហ្នឹងហ្នឹងបងប្អូនហើយវិធីបុណ្យគឺតែងតែធ្វើធំមួយនៅរាល់ឆ្នាំចន្លោះពីខែសីហាឬខែកញ្ញារយៈពេល10ថ្ងៃដើម្បីរំលឹកដល់កំណើតរបស់ព្រះកណេះហ្នឹងហើយព្រះកណេះនៅក្នុងវប្បធម៌ខ្មែរគឺក្នុងប្រវត្តិសាស្ត្រនិងអរិយធម៌ខ្មែរគឺត្រូវបានស្គាល់ថាព្រះកណេះបានចូលមកក្នុងសាសនាហិណ្ឌូតាំងពីសម័យមុនអង្គរនិងសម័យអង្គរមកម្លេះគេបានប្រទះឃើញបដិមានិងរូបចម្លាក់ជាកណេះនៅតាមប្រាសាទបុរាណដូចជាប្រាសាទបាគងប្រាសាទមេបុនខាងកើតជាដើមប្រជាជនមួយចំនួនគោរពបូជាទ្រង់ក្នុងនាមជាទេវតានៃប្រាជ្ញាញាណសិល្បៈនិងភាពជោគជ័យអញ្ចឹងបងប្អូនទូតែងតែគោរពបដិបត្តិមើលយើងនិយាយមួយម៉ាត់ថាអឺជាព្រះនៃបឋមព្រះដំបូងគេដែលដែលជំរះឧបសគ្គរាល់ធ្វើកិច្ចការអ្វីមួយមួយគឺអ្នកដែលមានជំនឿគេតែងតែគោរពឬរំលឹកដល់ព្រះកណេះហ្នឹងគឺអ្នកបើកហាងបើកអីធ្វើអ្វីអាជីវកម្មអីផ្សេងផ្សេងគឺតែងតែគោរពអឺបដិបត្តិឬព្រះកណេះហ្នឹងដែលជាព្រះនៃប្រាជ្ញាញាណឬក៏ព្រះដែលអឺឈ្នះនៅឧបសគ្គជំនះនៅឧបសគ្គឬក៏មានភាពជោគជ័យអញ្ចឹងអ្នកដែលសិក្សាមុនវិជ្ជាតែងតែគោរពលោកព្រោះថាសិក្សានៅក្នុងន័យថាឲ្យបានភាពជោគជ័យនៅក្នុងការសិក្សាមុនវិជ្ជាផ្សេងផ្សេងឬកិច្ចការងារផ្សេងផ្សេងគឺតែងតែគោរពបូជានៅព្រះកណេះអញ្ចឹងរូបភាពបដិមាកណេះនៅតាមប្រាសាទនេះមានអឺពហោះគឺដៃ2ដៃ4អីកាន់វត្ថុបាយយ៉ាសកាន់ខ្សែកាន់អីឬមានរូបផ្សេងផ្សេងអត្តន័យនៃព្រះកណេះមានការប្រទានពរឬក៏មាននៅកាយវិការផ្សេងផ្សេងដែលយើងគោរពបូជាអញ្ចឹងក៏ក្នុងជំនឿវប្បធម៌ខ្មែរក៏មានបងប្អូនមួយចំនួនដែលជាអ្នកជឿអាគមគ្រប់បដិបត្តិនៅការព្រហ្មញ្ញឬហិណ្ឌូហ្នឹងក៏តែងតែចម្លាក់ព្រះកណេះហ្នឹងពីភ្លុកពីចែពីខ្នាយពីបញ្ញាក្អែកពីក្លឹមអីផ្សេងផ្សេងនៅព្រះកណេះដែលគង់លើបលាំងឬគង់នៅលើសត្វកណ្ដុរដែលជាយានជំនិះហ្នឹងឬក៏មានពហោះ2ពហោះ4អីតាមតែរចនាបថឬតាមសេចក្តីស្រឡាញ់ចឹងអត្ថន័យផ្សេងផ្សេងនៅក្នុងការគោរពអញ្ចឹងខ្ញុំលើកមកនេះគឺចង់បញ្ជាក់នៃសេចក្តីថាព្រះកណេះហ្នឹងគឺជាព្រះដំបូងដែលយើងតែងតែគោរពដែលជំរះឧបសគ្គឬដែលជួយអឺការពាររារាំងនៅឧបសគ្គទាំងឡាយទាំងពួងឬក៏ជំនះនៅឧបសគ្គនាំឲ្យមាននៅសេចក្តីសម្រេចអញ្ចឹងបើយើងនិយាយមួយម៉ាត់ឲ្យខ្លីថាព្រះកណេះគឺយ៉ានៅក្នុងជំនឿគឺជាព្រះនៃប្រាជ្ញាញាណសិល្បៈនិងភាពជោគជ័យអញ្ចឹងនាំឲ្យមាននៅប្រាជ្ញាញាណឬក៏មានឲ្យសិល្បៈតម្លៃនៃសិល្បៈផ្សេងផ្សេងនិងបង្កើតនៅភាពជោគជ័យនៅក្នុងជីវិតអឺត្រចេះត្រចង់បាទអរគុណសូមគោរពជម្រាបលា។